ពីទឹកនិចពំពួនយ៉ាងជួយពង្រឹងសុខភាពតម្រងនោមឲ្យកាន់តែល្អប្រសើរមុននឹងយើងដឹងអំពីទឹកនិចទាំងពំពួនយ៉ាងជួយពង្រឹងសុខភាពតម្រងនោមនោះគឺយើងត្រូវដឹងសិនថាតើតម្រងនោមនោះគឺជាអ្វីតម្រងនោមគឺជាសរីរាង្គដែលបំពេញមុខងារសំខាន់សំខាន់ជាច្រើននៅក្នុងរាងកាយជាក់ស្ដែងចំពោះអ្នកដែលប្រើប្រាស់ថ្នាំជាប្រចាំដូចជាអ្នកជំងឺទឹកនោមផ្អែមអ្នកជំងឺលើសសម្ពាធឈាមសត្វតែមានហានិភ័យខ្ពស់នៅក្នុងការកើត
ហើយនេះហើយយើងអាចដឹងអំពីជំងឺតម្រងនោមនេះបាននៅពេលដែលវាបង្កការបំផ្លាញតែមិនអាចជួសជុលបានទៅហើយហើយជាលទ្ធផលអ្នកជំងឺមានជម្រើសតែពីរយ៉ាងប៉ុណ្ណោះគឺលាងឈាមហើយនិងបដូរតម្រងនោម ការថែទាំនិងពិនិត្យសុខភាពតម្រងនោមជាប្រចាំនឹងវាគឺជារឿងសំខាន់មួយពិសេសប្រសិនបើយើងមានហានិភ័យនៅក្នុងការកើតជំងឺតម្រងនោម ហានិភ័យនៃការវិវត្តទៅជាជំងឺតម្រងនោមអាចមានភាពខុសៗគ្នាពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀត ហើយកត្តាមួយចំនួនដែលអាចបង្កើនហានិភ័យនោះគឺកត្តាអាយុកត្តាសែនឬប្រវត្តិគ្រួសារមានជំងឺតម្រងនោម យ៉ាងណាមិញយើងនៅតែអាចគ្រប់គ្រងកត្តាទាំងនេះបានតាមរយៈការញ៉ាំអាហារត្រឹមត្រូវនិងបែបបទរស់នៅល្អ តើតិចនិចទាំង 9 ជួយពង្រឹងសុខភាពតម្រងនោមឲ្យកាន់តែប្រសើរឡើងនោះគឺមានអ្វីខ្លះ ទី 1 រក្សាជាតិទឹកនៅក្នុងរាងកាយដោយញ៉ាំទឹកយ៉ាងហោចណាស់ 2 លីត្រទៅក្នុងមួយថ្ងៃ ទី 2 រក្សាទម្ងន់ខ្លួនឲ្យបានសមស្រប ទី 3 ញ៉ាំបន្លែផ្លែឈើដោយជៀសវាងឬក៏កាត់បន្ថយអាហារកែច្នៃឬអាហារដែលមានជាតិខ្លាញ់ច្រើន ជាពិសេសគួរកាត់បន្ថយការញ៉ាំអាហារប្រៃ ទី 4 ហាត់ប្រាណឲ្យបានទៀងទាត់ដើម្បីការពារខ្លួនពីជំងឺតម្រងនោម ក៏ដូចជាហានិភ័យនៃបញ្ហាធាត់ជ្រុលជំងឺលើសសម្ពាធឈាមនិងជំងឺទឹកនោមផ្អែម ទី 5 ត្រួតពិនិត្យសម្ពាធឈាមជាទៀងទាត់ ទី 6 គ្រប់គ្រងជាតិស្ករនៅក្នុងឈាមឲ្យបានល្អប្រសិនបើយើងប្រឈមនឹងហានិភ័យនៃការកើតជំងឺទឹកនោមផ្អែម ពីព្រោះបញ្ហាខូចតម្រងនោមនឹងដោយសារតែជំងឺទឹកនោមផ្អែមនឹងអាចបង្ការការពារបាននៅពេលដែលយើងគ្រប់គ្រងជាតិស្ករនៅក្នុងឈាមនឹងបានល្អ ទី 7 បញ្ឈប់ការជក់បារីពីព្រោះវាអាចបង្កើនហានិភ័យនៃការកើតជំងឺបេះដូងនិងជំងឺតម្រងនោម ទី 8 ជៀសវាងការប្រើប្រាស់ថ្នាំបំបាត់ការឈឺចុកចាប់ជាប្រចាំ ទី 9 នឹងត្រួតពិនិត្យមុខងារតម្រងនោមជាទៀងទាត់ប្រសិនបើយើងមានជំងឺទឹកនោមផ្អែមជំងឺលើសសម្ពាធឈាមបញ្ហាធាត់ជ្រុល និងមានប្រវត្តិគ្រួសារកើតជំងឺតម្រងនោមតើលក្ខខណ្ឌណាខ្លះដែលបង្កើនហានិភ័យឲ្យកើតមាននៅជំងឺតម្រងនោមលក្ខខណ្ឌមួយចំនួនដែលបង្កើនហានិភ័យឲ្យកើតជាជំងឺតម្រងនោមនោះគឺទី 1 មានបញ្ហាលើសសម្ពាធឈាមទី 2 មានជំងឺទឹកនោមផ្អែមទី 3 នោះគឺអ្នកជក់បារីទី 4 នោះគឺអ្នកធាត់ជ្រុលទី 5 គឺអ្នកមានជំងឺបេះដូងទី 6 ប្រវត្តិគ្រួសារមានជំងឺតម្រងនោម ទី 7 ប្រើប្រាស់ថ្នាំជាក់លាក់រយៈពេលយូរដូចជាថ្នាំបំបាត់ការឈឺចុកចាប់ជាដើម ទី 8 ប្រព័ន្ធភាពសាមប្រឆាំងនឹងខ្លួនឯង ទី 9 គ្រោះតម្រងនោម ទី 10 ការបង្ករោគលើផ្លូវទឹកនោម ទី 11 អ្នកមានវ័យចំណាស់